សូមជម្រាបសួរនិងស្វាគមន៍មកកាន់ព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍សម្រាប់សប្តាហ៍នេះយើងជ្រើសរើសព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលបានកើតឡើងនៅក្នុងវិស័យសំណង់និងអចលនទ្រព្យនៅកម្ពុជាដើម្បីកុំឲ្យខាតពេលយូរសូមអញ្ជើញទស្សនាមាតិកាព័ត៌មានដូចតទៅសមាគមអ្នកសាងសង់កម្ពុជាស្នើឲ្យរដ្ឋកាត់បន្ថយនីតិវិធីស្មុគស្មាញក្នុងការសុំសិទ្ធិសាងសង់ ADB ថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងស្ទុះមក 5 កដកសញ្ញា 9% នៅឆ្នាំ 2021 តែវិស័យសំណង់នៅមានហានិភ័យចំនួនអាមេរិកចិនជំវិញបញ្ហាគម្រោងតារាសាគរអាចបង្អាក់សក្តានុពលវិនិយោគនៅកោះកុងរដ្ឋាភិបាលសម្រាប់ពន្យាថ្ងៃផុតកំណត់បង់ពន្ធអចលនទ្រព្យដល់ថ្ងៃ 31 ខែតុលា រោងចក្រសូឡាតម្លៃ $29 លាននៅខេត្តពោធិ៍សាត់ចាប់ផ្ដើមបញ្ចេញថាមពលចូលបណ្ដាញជាតិសហការឧបត្ថម្ភដោយ K-Rock ក្បឿងខ្មែរស្រកាលេង Polygon ទៅយកអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធន់ជានិរន្តរ៍សមាគមអ្នកសាងសង់កម្ពុជាស្នើឲ្យរដ្ឋកាត់បន្ថយនីតិវិធីស្មុគស្មាញក្នុងការសុំសិទ្ធិសាងសង់សមាគមអ្នកសាងសង់កម្ពុជានិងស្ថាប័នឯកជននានាក្នុងវិស័យសំណង់និងអចលនទ្រព្យបានស្នើឲ្យរដ្ឋាភិបាលជួយកាត់បន្ថយនីតិវិធីស្មុគស្មាញនិងមិនចាំបាច់មួយចំនួនក្នុងការសុំសិទ្ធិសាងសង់ដើម្បីទាក់ទាញអ្នកវិនិយោគថ្មីក៏ដូចជាជំរុញបរិយាកាសធុរកិច្ចនៅកម្ពុជាឲ្យកាន់តែប្រសើរឡើងសំណើនេះធ្វើឡើងក្នុងកិច្ចប្រជុំរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាមួយនឹងសមាគមអ្នកសាងសង់កម្ពុជានិងក្រុមហ៊ុនអ្នកអភិវឌ្ឍធំៗមួយចំនួនកាលពីព្រឹកថ្ងៃទី 22 កញ្ញាកន្លងមកនេះកិច្ចប្រជុំនេះធ្វើឡើងក្រោយធនាគារពិភពលោកបានចាត់លំដាប់បរិយាកាសធុរកិច្ចនៅកម្ពុជាឆ្នាំ 2020 ថានៅលំដាប់ទី 144 ក្នុងចំណោម 190 ប្រទេសដោយឡែកសម្រាប់ការស្នើសិទ្ធិសាងសង់វិញកម្ពុជាគឺស្ថិតនៅលំដាប់ទី 178 ពលគឺការស្នើសុំមានភាពស្មុគស្មាញណាស់បើប្រៀបធៀបទៅនឹងប្រទេសផ្សេងៗទៀតបើយោងតាមរបាយការណ៍ដដែលនេះការស្នើសុំសិទ្ធិសាងសង់មានរហូតដល់ទៅ20ដំណាក់កាលចំណាយពេលសរុបជិត2ឆ្នាំនិងចំណាយថវិកាជាមធ្យមជាង8លានរៀលដែលនេះគឺរាប់តែចំណាយផ្លូវការតែប៉ុណ្ណោះជាការឆ្លើយតបតំណាងប្រធានសមាគមអ្នកសាងសង់កម្ពុជាលោកឆាលវ៉ាន់បានមានប្រសាសន៍ថាការប្រមូលទិន្នន័យរបស់ធនាគារពិភពលោកអាចនឹងមានកម្រិតជាក់ស្ដែងសមាគមមិនធ្លាប់បានទទួលការស្រង់មតិនេះឡើយដូច្នេះលោកគិតថាកម្ពុជាមិននៅកម្រិតទាបដល់ថ្នាក់នេះទេទោះជាយ៉ាងណាក្តីសមាគមនិងក្រសួងនឹងសហការយ៉ាងស្អិតរមួតដើម្បីធ្វើឲ្យបរិយាកាសធុរកិច្ចនៅកម្ពុជាប្រសើរឡើងនៅឆ្នាំបន្តបន្ទាប់តាមរយៈការរៀនសូត្រពីប្រទេសជិតខាងជាដើម ADB ថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងស្ទុះមក 5 កដកសញ្ញា 9% នៅឆ្នាំ 2021 តែវិស័យសំណង់នៅមានហានិភ័យធនាគារអភិវឌ្ឍន៍អាស៊ីឬ ADB កាលពីពេលថ្មីៗនេះបានព្យាករណ៍សារជាថ្មីថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងស្ទុះមក 5 កដកសញ្ញា 9% នៅឆ្នាំ 2021 ខណៈវិស័យសំណង់និងវិស័យកាត់ដេរអាចនឹងមិនទាន់ប្រសើរនៅឡើយទេសេចក្តីប្រកាសព័ត៌មានរបស់ ADB កាលពីថ្ងៃទី 23 កញ្ញានេះក៏បានព្យាករណ៍សារជាថ្មីថាផលិតផលក្នុងស្រុកសរុបរបស់កម្ពុជានៅឆ្នាំ 2020 គឺធ្លាក់ចុះត្រឹមតែ 4% ប៉ុណ្ណោះដែលប្រសើរជាងការព្យាករណ៍កាលពីខែមិថុនាដែលថាធ្លាក់ចុះ 5 កដកសញ្ញា 5%ការប្រសើរឡើងនេះគឺដោយសារតែវិស័យកសិកម្មនិងកំណើនការនាំចេញផលិតផលដូចជាកង់និងគ្រឿងអេឡិចត្រូនិកជាដើមយ៉ាងណាមិញវិស័យផ្សេងៗរួមមានវិស័យសំណង់និងឧស្សាហកម្មកាត់ដេរនៅតែបន្តថមថយក្នុងកំឡុងខែមិថុនានិងខែកក្កដាហើយតម្រូវការក្នុងវិស័យទាំងពីរនេះក៏បន្តធ្លាក់ចុះផងដែរក្នុងកំឡុងពេល COVID-19 នេះចំនួនអាមេរិកចិនជុំវិញបញ្ហាគម្រោងតារាសាគរអាចបង្អាក់សក្តានុពលវិនិយោគនៅកោះកុងសេដ្ឋកិច្ចវិទូអ្នកវិភាគនិងអ្នកជំនាញផ្នែកអចលនទ្រព្យបារម្ភថាចំនួនភូមិសាស្ត្រនយោបាយរវាងអាមេរិកនិងចិនទាក់ទិននឹងគម្រោងអភិវឌ្ឍតារាសាគររបស់ក្រុមហ៊ុន Union Development Group ឬ UDG នៅខេត្តកោះកុងអាចជះឥទ្ធិពលអវិជ្ជមានដល់ការវិនិយោគពីបរទេសឬ FDI ក៏ដូចជាទីផ្សារអចលនទ្រព្យនៅកម្ពុជាជាពិសេសខេត្តកោះកុងកាលពីថ្ងៃទី 15 ខែកញ្ញាកន្លងនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុន UDG ថាការអភិវឌ្ឍតំបន់ទេសចរណ៍តារាសាគរតម្លៃជាង $3,000 លាននៅខេត្តកោះកុងជាការរំលោភសិទ្ធិមនុស្សនិងការប្រព្រឹត្តអំពើពុករលួយយ៉ាងធ្ងន់ធ្ងរអាមេរិកក៏បានចោទប្រកាន់ក្រុមហ៊ុន UDG ថាបានដុតបំផ្លាញផ្ទះអ្នកភូមិនិងប្រើប្រាស់មន្ត្រីកម្ពុជាដើម្បីរឹបអូសយកដីពីប្រជាជនសេចក្តីថ្លែងការណ៍ដដែលនេះបានឲ្យដឹងថាការដាក់ទណ្ឌកម្មនេះរួមមានការបិទប្រតិបត្តិការហិរញ្ញវត្ថុការបិទមិនឲ្យផ្ដល់ទំនិញនិងសេវាកម្មរបស់ក្រុមហ៊ុននេះនៅសហរដ្ឋអាមេរិក
ជាការឆ្លើយតបរដ្ឋាភិបាលកម្ពុជាស្ថានទូតចិនប្រចាំនៅកម្ពុជាក៏ដូចជាក្រុមហ៊ុន UDG បានច្រានចោលការដាក់ទណ្ឌកម្មនេះដោយអះអាងថារាល់នីតិវិធីវិនិយោគរបស់ UDG នៅកម្ពុជាត្រូវបានធ្វើឡើងដោយស្របច្បាប់ជុំវិញបញ្ហានេះអ្នកវិភាគក្នុងស្រុកមួយចំនួនបានព្រួយបារម្ភថាប្រទេសកម្ពុជាកំពុងក្លាយជាជនរងគ្រោះរវាងសង្គ្រាមរបស់ប្រទេសមហាអំណាចទាំងពីរអគ្គនាយកវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាឯកឧត្តមបណ្ឌិតកិនភៀបានឲ្យដឹងថាការដាក់ទណ្ឌកម្មនេះគឺជាទង្វើមិនសមហេតុផលហើយអាចនឹងជះឥទ្ធិពលអវិជ្ជមានដល់ការវិនិយោគរបស់ប្រទេសកម្ពុជាជាពិសេសពីចិនលើសពីនេះអ្នកវិភាគនយោបាយកម្ពុជាលោកលៀបចន្ទថាវីក៏បារម្ភថាទណ្ឌកម្មនេះនឹងបង្អាក់ការវិនិយោគពីក្រៅស្រុកថ្មីៗមកកម្ពុជាហើយរដ្ឋតែធ្ងន់ធ្ងរជាងនេះគឺចំពេលដែលមានវិបត្តិកូវីដទន្ទឹមនឹងនេះលោកបណ្ឌិតគឹមហៀងប្រធានក្រុមហ៊ុន KW Cambodia ក៏បានឲ្យដឹងថាប្រសិនបើទង្វើនេះប៉ះពាល់ដល់សេដ្ឋកិច្ចខេត្តកោះកុងប្រកែកមិនបានគឺនឹងប៉ះពាល់ដល់វិស័យអចលនទ្រព្យផងដែរប៉ុន្តែមិនធ្ងន់ធ្ងរទេលោកបញ្យល់ថាធម្មតាគម្រោងរាប់ពាន់លានបើផ្អាកគឺត្រូវតែប៉ះពាល់ហើយជាពិសេសការងារអ្នកនៅក្នុងតំបន់ប៉ុន្តែមិនធ្ងន់ធ្ងរព្រោះគម្រោងនេះសាងសង់ដោយចិនលក់ឲ្យចិនដូច្នេះខ្មែរយើងនឹងមិនប៉ះពាល់ខ្លាំងទេលោកបានបន្ថែមទៀតថាទង្វើនេះនឹងមិនបង្អាក់ការវិនិយោគថ្មីៗមកកម្ពុជាទេព្រោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកគឺមានគោលដៅជាក់លាក់មិនមែនដាក់គ្រប់ក្រុមហ៊ុនចិនទាំងអស់នោះទេរដ្ឋាភិបាលសម្រេចពន្យាថ្ងៃផុតកំណត់បង់ពន្ធអចលនទ្រព្យដល់ថ្ងៃទី31ខែតុលាអគ្គនាយកដ្ឋានពន្ធដារកាលពីថ្ងៃទី25ខែកញ្ញាប្រកាសពន្យាពេលថ្ងៃផុតកំណត់បង់ពន្ធអចលនទ្រព្យដល់ថ្ងៃទី31ខែតុលាឆ្នាំ2020ខាងមុខនេះការបរិច្ឆេទផុតកំណត់បង់ពន្ធសម្រាប់ឆ្នាំ2020ដំបូងគឺថ្ងៃទី30ខែកញ្ញាប៉ុន្តែដោយសារនៅមានម្ចាស់អចលនទ្រព្យជាច្រើនមិនទាន់បានបង់ពន្ធអគ្គនាយកដ្ឋានពន្ធដារបានសម្រេចចាត់ពន្យាពេលទៅចុងខែតុលាវិញអគ្គនាយកដ្ឋានពន្ធដារក៏បានបញ្ជាក់ថាចំពោះម្ចាស់អចលនទ្រព្យដែលមិនប្រកាសបង់ពន្ធទាន់ពេលវេលាកំណត់នឹងត្រូវបង់ពន្ធបន្ថែមក្នុងអត្រា 10% នៃទឹកប្រាក់បង់ពន្ធយឺតបូកនឹងការប្រាក់ 2% នៃទឹកប្រាក់បង់ពន្ធយឺតសម្រាប់ខែនីមួយៗការផាកពិន័យនេះនឹងត្រូវដំឡើងថែមទៀតបើបុគ្គលនោះនៅតែមិនបានបង់ពន្ធក្នុងរយៈពេល15ថ្ងៃក្រោយទទួលលិខិតជូនដំណឹងរំលឹកការទារបំណុលពន្ធរោងចក្រសូឡាតម្លៃ$29លាននៅខេត្តពោធិ៍សាត់ចាប់ផ្ដើមបញ្ចេញថាមពលចូលបណ្ដាញជាតិស្ថានីយ៍ថាមពលអនុភាព30មេហ្គាវ៉ាត់នៅខេត្តពោធិ៍សាត់បានចាប់ផ្ដើមបញ្ចេញថាមពលចូលបណ្ដាញជាតិហើយខណៈគម្រោងថាមពលសូឡាដែលទទួលបានការអនុម័តដទៃទៀតគ្រោងនឹងបញ្ចេញថាមពលចាប់ពីចុងឆ្នាំនេះដល់មុនដាច់ឆ្នាំ2022ស្ថានីយ៍សូឡាថ្មីនេះត្រូវភ្ជាប់ជាមួយបណ្ដាញជាតិត្រង់ចំណុចឃុំស្នាអន្សាទៅឃុំស្វាយសដែលជាទីតាំងអនុស្ថានីយ៍តង់ចុងខ្ពស់230 គីឡូវ៉ុលថ្មីឯកឧត្តមវិកត័រ ហ្សូណាអគ្គនាយកថាមពលនៃក្រសួងរាយនឹងថាមពលបានមានប្រសាសន៍ថាស្ថានីយ៍ថាមពលសូឡានេះបញ្ចេញថាមពលមុនគេក្នុងចំណោមថាមពលសូឡាទាំង4ដែលរដ្ឋាភិបាលអនុម័តកាលពីឆ្នាំ2019ឯកឧត្តមបន្តថាបើតាមផែនការគិតត្រឹមឆ្នាំ2022កម្ពុជានឹងមានថាមពលស្អាតចេញពីព្រះអាទិត្យសរុប450មេហ្គាវ៉ាត់ទស្សនិកជនជាទីមេត្រីនៅពេលនេះព័ត៌មានសំណង់និងអចលនទ្រព្យប្រចាំសប្តាហ៍បានមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនាងខ្ញុំហុងធលីសុនិតនិងក្រុមការងារសូមអរគុណសូមជម្រាបលា